្ញុំឈ្មោះលេនចាក្តីសម័យរបស់មនុស្សស្រីធម្មតាធម្មតាដូចខ្ញុំគឺសង្ឃឹមថ្ងៃណាមួយនឹងមានសង្សារល្អល្អម្នាក់ចូលមកក្នុងជីវិតរបស់ខ្ញុំតែនេះគឺឧបសគ្ធំក្នុងការមានសង្សាររបស់ខ្ញុំឈ្មោះថាអាឌឺអាឌឺនឹងគឺជាក្មួយប្រុសរបស់ខ្ញុំចូលចិត្តមកតាមគ្វាលតាមកោដោយវិធីខប់ខាអាឌឺអ្នកមិញអាចចូលក្រោយគេពេលណាថ្មីថ្មីនឹងម្សិលមិញណាគេបកាយ៉ាលេនគេម្រាមដៃបងឯងមែនអត់ទេបោះសំដែងមានបរោះក្នុងក្តីសម័យដែរទេមែនមែនបែបអ្នកកៃឡាចូលចិត្តមនុស្សប្របបាញ់ញើសអន្តើយើងនឹងឡើងហើយណាបើលើពី2ខែវានឹងទៅបានមិញឯងហើយបើលើពេញ2អាទិត្យតែបើវាប្រាកម្លាំងវិញណាវាកំទេចបន្ទប់ចូលទៅអោបមិញឯងតែម្ដងអើចេះមិនដុតឯងថែមតកាត់អាចក្រៃហើយសំណត់ចិត្តម្លែធម្មតាញ៉ាំហើយធ្វើស្បាយស្អាតភ្លឺចែងចាំងក្រចាស់មុខក្មេងស្អាតត្រចិត្តបងបានយូរយូរទៀតពេលណាពូត្រឡប់ទៅវិញត្រឡប់ទៅវិញស្អីនៅហូបមិនតន់អស់ផងហូបអស់សិនបាត់ទៅមែនទេតែបញ្ហាចម្បងរបស់អាឌឺមិនមែនមានតែម្នាក់នេះនោះទេនៅមានម្នាក់នេះទៀតបងដឹងទេថាខ្ញុំធ្វើការស្រាវជ្រាវច្រើនកន្លែងហើយគ្មានកន្លែងណាដែលធ្វើឲ្យខ្ញុំពេញចិត្តដូចទីនេះទេគឺដោយសារតែបងនឹងឯងអាកែមឆ្នាំទី1ដែលវារត់ឈ្នះយើងនឹងណាវិញ្ញាយមិញឯងឬក៏អត់ណោះជាសង្សារនឹងគ្នាក៏ល្អណាស់គ្មួយសំគ្នាសឹងឯងតែមិញឯងចង់ខ្វៀលបានប្រមាណទឹកទៅហាតែเพียงเธอยิ้มเธอยิ้มเท่านั้นหน้าที่ของฉันคือทำเพื่อเธอจริงเธอสนุกมันโคตรมีความสุขយើងបានប្រគល់ជាមួយគ្នាទៀតហើយអឺបន្តិចទៀតនៅបាត់ដឹងគ្នាហើយថាយើងនេះមិនចាញ់ឯងរហូតនោះទេមីប្រងអវាតាមញ៉ែយ៉ាងណាក៏ដឹងគឺថាវាមិនមែននោះល្អទេដល់ពីណៃតាមគ្រៀលតាមកោបែបនេះឯងគួរតែត្រឡប់ទៅរៀនឲ្យចប់បានឬអត់ក្នុងជីវិតស្អប់អ្វីចូលចិត្តអ្វីបានស្អប់ការរស់នៅម្នាក់ឯងចាហ្វេនៅម្នាក់ឯងមករហូតមែនណែនៅម្នាក់ឯងចាអូកលាសាសឡប់នេះជាលើកចុងក្រោយហើយដែលបងមកជួយដំណើរលីនអមែនទេមិនអីនោះទេគឺបងនឹងរើមកនៅបន្ទប់ជាមួយលីនតែម្ដង